អូខេត្រីកោណកែងមួយមានអឺត្រីកោណកែងមួយកែងត្រង់ A មានជ្រុង AB ស្មើ4សង់ទីម៉ែត្រ AC 3សង់ទីម៉ែត្រ M ជាចំណុចមួយនៅលើអង្កត់ AB ដែល AM ស្មើ x គឺសង់ចតុកោណកែង MNPQ ចារឹកក្នុងត្រីកោណនេះដោយ ឲ្យជ្រុងមួយនៃចតកោណកែងស្ថិតនៅលើជ្រុងបាទ BC គេឲ្យកំណត់រំលាយ X ដើម្បីឲ្យកលាប់ទៅចតកោណកែងនេះមានតម្លៃអបអតិបរមាចំលើយងារគេរកឃើញ2តើយើងធ្វើម៉េចទៅទៅឃើញចំលើយ2បែបនេះយើងសិក្សាប្រធានសាស្ត្រថ្មីគេឲ្យត្រីកោណ ABC មួយកែងត្រង់ A ដែលមានរង្វាស់ជ្រុង AB 4សង់ទីម៉ែត្រនិងជ្រុងជាប់មុំកែង AC មួយទៀតស្មើ3សង់ទីម៉ែត្រគេថា OM ជាចំណុចមួយនៅលើអង្កត់ AB ដែលគេកំណត់ថា AM នឹងស្មើ X ហើយគេសង់ចាក់រកកោនកែង MNP គ ুই ចារឹកក្នុងត្រីកោណកាយនេះដោយធ្វើយ៉ាងណាឲ្យជ្រុងនៃចាក់រកកោនកាយនឹងស្ថិតនៅលើជ្រុងបាត BC ហើយគេសួរយើងឲ្យកំណត់ អតម្លៃ x ដើម្បីឲ្យកលាបតីចក្រកងកាយនឹងមានតម្លៃអតេបរមាអញ្ចឹងយើងមើលទៅចំឡើយកំណត់ x ដើម្បីឲ្យក្រលាបតីចក្រកងកាយអអតេបរមាឥឡូវយើងចាប់ផ្ដើមគូរូបស្រងសម្រាប់គូរូបព្រោះអីលំហាត់យើងនឹងគូរូបបាននេះយើងដាក់ចំឡើយអញ្ចឹងមកណាចំឡើយកំណត់ x ដើម្បីឲ្យកលាបតីចក្រកងកាយអតេបរមាហើយរូប ត្រីកោណត្រីកោណដំបងផុតត្រីកោណកែងយើងដាក់ឈ្មោះទៅត្រីកោណនឹងកែងត្រង់ A យ៉ាង A ជ្រុង AB 4អញ្ចឹងជ្រុងវិញជ្រុងជាប់មុំកែងវិញគឺ4នេះយើងស្រង់ដាក់ឡៃនេះមក AB គេកំណត់ថា4សង់ទីម៉ែត្រហើយ AC គេឲ្យមកថា3សង់ទីម៉ែត្រយើងគូវា3កាលាហ្នឹងទៅ3សង់ទីម៉ែត្រ โอเค bc ទោះបីគេមិនប្រាប់ក៏យើងអាចរកបានដែរអូខេចាំបន្តិចទៀតសម្រោគវាហើយគេប្រាប់ថាចំណុចនេះមួយចំណុច m1 នៅលើអីនេះចំណុច m នៅលើ AB ដែលចំងាយពី A មក M ហ្នឹងស្មើ x អញ្ចឹងមានន័យថា AM ស្មើ x ហើយចេញពី M ហ្នឹងគេគੁੱះឲ្យបានចត្រងកោងកែង អឺកីគួរបាន់ចាត់កងកាយ MNP គួយអញ្ចឹងយើងវោះនេះគូសចេញពី M ទៅឲ្យកែងទៅនឹងអីឲ្យកែងទៅនឹងជ្រុងបាត BC ហ្នឹងនេះអញ្ចឹងកន្លែងហ្នឹងកែងហើយព្រោះអីខ្ញុំវោះមិនកែងវោះឲ្យកែងមិនហើយបន្ទាប់មកជួបឲ្យចេញចាត់កងកាយចរិតក្នុងត្រីកោណហ្នឹងនេះបានសក្តីថានេះយើងយកដូចឈៀនមកមកចាប់អានេះអានេះវាយនេះឲ្យស្មើគ្នា โอเคហើយយើងភ្ជាប់ទៅចឹងរូបនឹងហើយជាចាត់កោមកែង m n ໄປគុយណាអូខេអឺចឹង x របស់យើងលក្ខណ្ឌរបស់វាត្រូវទៅធំជាង0នេះ am am ស្មើ x ហើយលក្ខ annt x នឹងត្រូវតែធំជា0អូខេឥឡូវគេដើមបេចអីប្រធានគេចង់បានអីនេះគេចង់បានអៃនេះក្រឡាបតីនេះអឺអៃគេចង់ឲ្យអៃអតេបរមារអតេបរមារអៃអីអៃអីអៃនឹងគឺជាក្រឡាបតីរបស់ចតកំកែង អញ្ចឹងដើម្បីឲ្យអៃអតេបរមាយើងត្រូវតែអឺសូសេអនុគមក្រឡាបតីអៃនឹងអនុគមក្រឡាបតីអៃបានសេចក្តីថាអនុគមក្រឡាបតីចាត់កងកាយអំអិនបៃគួយអញ្ចឹងអៃតាំងឲ្យក្រឡាបតីចាត់កងកាយអំអិនបៃគួយអៃស្មើនឹងអីទសេវាមុនគេហេតុអីត្រូវសេមុនគេពីព្រោះគេចង់ឲ្យវាអតេអញ្ចឹងយើងចង់បានវាអតេតស្គាល់អនុគមវានឹង យ៉ាងគំយគឺជាអង្គផ្ទៃកលាច្រះកងកាយអេសគឺស្មើនឹងបណ្ដោយគុណតន្ទឹងស្មើនឹងបណ្ដោយគុណនឹងតន្ទឹងអឺអេសស្មើបតូរទៀតបណ្ដោយប៉ុន្មានទៅគឺអមគួយនេះយើងចាត់ទុកថាប៉ុនបណ្ដោយហើយតន្ទឹងយើងចាត់ទុកថាអមអិនទៅអមអិនអឺ ឥឡូវយើងមើលថាតាអឹមគួយហើយនិងអឹមអិនយើងអាចរកបានដល់នេះគឺយើងឲ្យរករកវាទៅយើងដាក់ថារោគអឹមគួយនិងអឹមអិនថារោគតាមណាគឺរោគតាមម្រាបរូបហ្នឹងតាមរូបហ្នឹងហើយយើងរកវាឲ្យឃើញយើងយកមកជួសក្នុងអេសវិញអញ្ចឹងយើងចាប់ផ្ដើមរកនេះយើងសង្កេតឃើញមុំស្អីនេះ មុំ C មុំ C គ្រូឧទាហរណ៍ខាងនេះគ្រូតាងដោយមុំបេតាអញ្ចឹងនេះជ្រុងនេះនេះនេះអអមអមបេនេះអមអនក្រែងបេអបេគួយវាស្របគ្នាជ្រុងឈមរបស់ចាក់កោនកាយអានេះជាຂណាត់អញ្ចឹងមុំនេះអានេះក៏បេតាដែរបេតាដែរអូខេ វាបែបតាដែរអឺមុំត្រូវគ្នាមុំត្រូវគ្នាអញ្ចឹងអានឹងបើសិនយើងចង់ហៅអីយើងចង់ហៅអមអមគួយនេះអមគួយយើងប្រើអមគួយយើងស្គាល់នេះអមអមអាអញ្ចឹងស្គាល់ជ្រុងឈុំសួរហើយប៉ុទនុះតាក់តោងនឹងស៊ីនអូខេអញ្ចឹងអាចអាចប្រើតាមស៊ីនបានណាតាមស៊ីននេះបាន អូខេយើងមើលក្នុងត្រីកោណអីនេះក្នុងត្រីកោណនេះ a គួយអមត្រីកោណតូចត្រីកោណកែង a គួយអមមានស៊ីននេះបេតាស្មើមិនធម្មតាស៊ីនស្មើនឹងជ្រុង ជ ch ្រុងអីជ្រុងឈោមនេះជ្រុងឈោមលើអ៊ីប៉ូតានុសជ្រុងឈោមគឺ AM អ៊ីប៉ូតានុសគឺ M គួយ AM តម្លៃវាគឺស្មើ X អញ្ចឹងស្មើ X លើ M គួយយើងទុកមួយសិនអឺទៀតត្រីកោណអីត្រីកោណកែងធំរង ត្រីកោណកែងដែលមានមុំបែតតាជាមុំ C A B C ត្រីកោណកែង A ហើយត្រូវគ្នាមកគូត្រូវមួយ C A គួយអឺសូរី A C 3ត្រីកោណកែង A C យំមើលត្រីកោណអឺ កែង ABC កែងត្រង់ A មុំមុំ C ឬក៏មុំ β ហ្នឹងយើងដាក់ sin ពីមុខមក sin នៃមុំអីគេ sin នៃមុំ β ស្មើអីទៅនេះ sin នៃមុំ β ស្មើនឹងជ្រុងឈមជ្រុងឈមរបស់វាគឺ AB អឺលឺ hypotenuse hypotenuse របស់វាគឺ BC យើងដឹងថា AB ប៉ុន្មាននេះ AB ប៉ុន្មាន AB គឺវាស្មើនឹង4 AC យើងអត់ដឹងតែយើងអាចឆ្លៀតរកដាក់ខាងលើនេះតាម피타고រ a BC² នេះ BC² ស្មើឯទៅ BC² នេះ BC² ស្មើនឹង AC² បូកឲ្យ AB² AC នេះ a^2 មានន័យថា a^2 គឺ3 3^2 បូកឲ្យ 4^2 3^2 9 4^2 16 9 + 16 = 25ចំ b^2 ស្មើ25យើងទាញហៅ b^2 មកស្មើនឹងឫការ៉េនៃ25ឬការ៉េនៃ25ស្មើបាននៅគឺស្មើ5អូខេអញ្ចឹងបានសេចក្តីថា b^2 ស្មើ5នេះ យើងមើលតோទៀត sin beta ស្មើ x លើ qm sin beta ខាងដូដដែលនឹងស្មើនឹង4លើ5អញ្ចឹងយើងអាចយក sin beta នឹងផ្ទំគ្នាទៅបានសមីការ x លើលើ qm ស្មើនឹង4លើ5អញ្ចឹងយើងផ្ទំ sin alpha គ្នាទៅលែងឃើញរូបរាង sin alpha ឃើញខាងឆេញវាផ្ទំគ្នាគឺមានហៅថា x x នឹងតម្លៃ sin beta ខាងលើមានហៅថា x លើ qm ស្មារនឹង4លើ5យើងមិនទាញរកអីទេអីគឺជាអថេរគេឲ្យហើយឬក៏ឬក៏យើងអាចទាញឬយើងចង់រកអមគុយនឹងយើងមើលអមគុយវាឆៅ1 4ណាចឹងឬអមគុយនិយាយណាអមគុយអមគុយឆៅ1 4ចាក់ឆង1 4យើងចែក1 4ណាចង់ចាក់ឆងណាចែកនឹងហើយយើងទាញរកវាហើយ5នឹងចាក់ឆង1អីចឹង5 * x ចឹងមកយឹកចឹងទៅ តើហ្នឹងឲ្យសក្ខណៈសមភាពណាអំគុយស្មើនឹង5 * x ចាញ់4អញ្ចឹងស្គាល់អំគុយមួយហើយក ላ បទីអៃរបស់យើងស្គាល់អំគុយមួយហើយនៅអ្វីគឺនៅ MN តើធ្វើយ៉ាងណារក MN ឲ្យបានរក MN បានយើគិតតូចទៀតទៅយើសម្លៃទៀតមើលថាតើយើងរក MN តាមរូបមន្តណានេះ MN នេះយើមើលនេះ ត្រីកោណនេះត្រីកោណតូចនេះអឹមអិន3មុំអិននេះដូចមុំអមុំកែងណាមុំអិនឯមុំអនេះដូចគ្នាជាមុំកែងមុំបមុំបមុំរួមជាមួយត្រីកោណធំ ABC អញ្ចឹងមានន័យថាអានេះបេតាមុំនេះគឺមុំបេតាព្រោះអីមុំមុំមុំបវាដូចត្រីកោណ ABC ហើយអននេះដូចទីកោនធំដូចមុំរបស់ទីកោនធំគឺមុំ A ចឹងបើ B ត្រួតគ្នាអនដូច A ហើយចឹងមានតែ B ក្រែង C កន្លែង M ហើយនឹង C នឹងដូចគ្នារបស់ស្មើគ្នាគឺបេតាដែរហើយយើងមើលត្រីកោន2ទៀតត្រីកោនតូចហ្នឹងយើងប្រើយើងចង់បាន MN MN ជាជ្រុងជាប់របស់មុំមុំ M មុំបេតាហ្នឹងវាជាជ្រុងជាប់ហើយតាក់តងជាមួយវិញនេះយើងស្គាល់ទៀតនេះ នេះ MB នឹងគឺស្មើ B3R វា4ហើយ MN នេះវាចាប់ម MN នេះ X ជាកន្លែងនឹង4 + X មានន័យថា MB នឹង4 + X អញ្ចឹងបើសិនជាយើងនិយាយពីចាក់កោងកែងនិយាយពីត្រីកោងកែងករណាយើងចងរោគជ្រុងជាប់ហើយស្គាល់ ចងរកច្រងជាប់ឲ្យតាកតងនឹងអ៊ីប៉ូតានុសយើងប្រើកោសអូខេអញ្ចឹងត្រីកោនកែងអនហៅអនណាអនបេអមមានកោសនៃមុំបេតានេះកោសនៃមុំបេតាធ្វើជ្រុងជាប់ជ្រុងជាប់គឺអមអនដែលជាជ្រុងយើងចងរក លើ MB លើ MB MN MN គឺធម្មតាគឺយើងចង់រកយើងទៅសេ MN នោះដែរ MB យើងស្គាល់ MB គឺ4 + x យើងຕົកវាម្ដងសិនហើយយើងមកមើលត្រីកោណធំវិញត្រីកោណធំយើងគឺត្រីកោណអីគេ A នេះ C 3ត្រីកោណកែង a ໃສ່3មានកោនៃមុំបែតតាដូចគ្នាប៉ុន្តែបែតតានៃនេះបែតតាដូចគ្នាប៉ុន្តែបែតតាយើងស្រង់ចេញពីត្រីកោណធំ abc អញ្ចឹងកោស្មើជ្រុងឈមជ្រុងឈមរបស់ត្រីកោណនឹងគឺ ab ហើយលឺអ៊ីពូតានុសអ៊ីពូតានុសវាគឺ bc យើងរករួចអស់ហើយ ab គឺ4 RIBC នឹងគឺ5ហ៎5យេអូខេ BC គឺ5អញ្ចឹងយើងឃើញមួយទៀតហើយឃើញកោសបេតាស្មើនឹង MN លឺ4ដូ X ហើយកោសបេតាដូដែរនឹងស្មើ4លឺ5អញ្ចឹងយើងផ្ទឹមកោសបេតាគ្នាទៅរូបរៀងកោសបេតាលែងសរសេរហើយគឺគេសរសេរខាងឆ្វេងវាឲ្យស្មើគ្នាមកមានន័យថា MN លឺ4 - x យើងស្រង់ចេញពីកោខបេតាខាងលើឲ្យស្មើនឹងអានេះ4ល5ដែលយើងស្រង់ចេញពីអឺខាងចេញកោខបេតាខាងក្រោមនេះអូខេនេះនេះយើងគួរឲ្យយើងចង់រកអីគួរឲ្យយើងចង់រកតត់តឹងចត្រកោងកាយ MN នឹងអញ្ចឹងឬយើងទាញរក MN នៅ យើងមើលថា MN នេះទាញយ៉ាងសំណុកហើយវាចាក់យាចាក់ជ្រុងណាចែកមកនងចាក់ជ្រុង1 5ចែកនឹង5មកហើយអានេះដូចជា3ដែរជ្រុងជាប់ម្ដងទៀតវាកែតម្រូវតិចកោសស្មើជ្រុងជាប់ឬកោសស្មើនឹងជ្រុងជាប់ឬអ៊ីប៉ូតានុសចឹងវាមិនមែន4ទេគឺ3 3កែតម្រូវឡើងវិញ តមត់ស៊ីនយ៉ាស៊ីនមកប្រើជ្រុងជាប់លឺអ៊ីប៉ូតានុសជ្រុងជាប់នៃត្រីកោណនៃមុំបេតារបស់ត្រីកោណធំគឺអាសេអញ្ចឹងអាសេអាសេតម្លៃហាងឆេញវា3ទេអញ្ចឹងរីស្មើ3ឬ5ណាអញ្ចឹងបោះយើងវាស្មើនឹងនេះយក3មកគុណមក3 3កត្តា4 do x អូខេអានឹងគឺ mn ឥឡូវយើងស្គាល់លហើយកឡាបតីត្រីកោណរបស់យើងវាស្មើ m គុយគុណ mn m គុយយើងហៅឃើញ 5x លើ4 mn យើងរកឃើញ3កតា4 do x អឺ4 do x 4ដូ x 3កតា4លើ5ហ្នឹងម្ល៉េះ mn យើងស្រង់ x យើងមកប្រើ x ស្មើ mn គុណនឹង m គុយគុណ mn m គុយយើងរកឃើញស្មើនឹង 5x លើ4អញ្ចឹង 5x លើ4គុណនឹងអីគេ mn នៅឃើញមកនោះគឺ3កតា x កតា4ដូ x ហ៎3កតា4ដូ x លើអីលើ5ដែរអូខេបែបហ្នឹងហើយយើងតាមពលលក្ខខណ្ឌអាចដាក់ថែមទៀតបានយើងអាចដាក់ថាប្រវែងជ្រុង MN ហ្នឹងធំជាងអីគេអ M3 ធំជាង0អញ្ចឹងមានគេថា4 - x ធំជាង0ឬក៏យើងអាចសរសេរថាដក x ធំជាងដក4ឬក៏ថា x តូចជាង4អញ្ចឹង x របស់យើងអឺ មានន័យថា x របស់យើងនៅចន្លោះ0 4នេះហើយយើងដាក់បន្ថែមកូបានដែរដាក់បន្ថែមលក្ខខណ្ឌផងនឹងបន្តិចទៀតទៅក៏បានដែរអូខេព្រោះអីក៏ឡាបតៃវាវិជ្ជមានទោះតែដុំនឹងវិជ្ជមាននេះអា x នឹងក៏វិជ្ជមានអា4 - x នឹងក៏វិជ្ជមានដែរអញ្ចឹងបើវាវិជ្ជមាននេះយើងទៀងបាន x ធំជាង4តៃហើយ x ធំជាង0ទៀតមានន័យថា x របស់យើងដំឡៃរបស់វាមិនអាចលើស4បានទេវាត្រូវតូចជាង4 អ uh, okay ឺអូខេយើងដាក់តាមពីលើមកក៏បានមកដាក់ត្រង់នឹងក៏បានអត់ខុសទេឬក៏មិនបាច់ចាំនិយាយក៏បានចាំសូសៃក្នុងតារាថេររភាពទៅក៏គងងាយមួយយ៉ាងដែរអូខេមានច្រើនបែបយញយើងសរេលេខនេះទៅអានេះ5នេះយើងស្រួលចឹងកាឡាតៃអែយើងយើងគុណទៅ3ឬ4ខ្ញុំដាក់ហ្នឹងមកអឺនេះ3ឬ4នៅລະដាយ អឺ3/4មិនដឹងសែងហ្នឹង3/4យក x គុណចូលទៅ x គុណនឹង4បាន 4x អរហើយណែ x គុណនឹង4បាន 4x ហើយអឺ x គុណនឹង x បាទដក x បានដក x រ៉េ នឹងអេសយើងឃើញប៉ុប៉ុណ្្នឹងអញ្ចឹងកន្លាប់ទៅអេសប៉ុណ្្នឹងហើយវាស្អាតហើយគេអាចសរសេរថាអេស x បានព្រោះវាអនុគមន៍នៃ x ហើយអញ្ចឹងអូខេតាមពីនេះមកអេសនឹងគេអាចសរសេរថាអេស x បានពីព្រោះវាអត់មានជាប់អត្ថ័យអីទេអត្ថ័យវាមានអត់មានជាប់អត្ថ័យពីរទេគឺជាប់អត្ថ័យតែមួយទេគឺអត្ថ័យ x បែបនេះយើងឃើញដេរីវេស្អាតហើយយើងចាប់ដើមដេរីវេហ្នឹងអេសព្រីមនៃ x មេគុណ3ឬ4មិនដេទេ ដែលនេះ 4x - x² នេះយើងព្រីមលើវាមក3លើ4មេគុណຕົកនៅនោះដែរយើងព្រីមលើ 4x ព្រីមលើ ka x ចាញ់ ka អញ្ចឹងព្រីមលើ 4x ចាញ់4ព្រីម x² មានឯព្រីមស្វ័យគុណងាយអញ្ចឹងនីតូសនវាធ្លាក់ចោលទៅជា 2x អូខេអញ្ចឹងបើ f' នៃ x ស្មើ0 នោះអានឹងក្បួនវាអញ្ចឹងតែរ៉ោដដេរវេហួយគេឲ្យដេរវេស្មើ0នោះបាទដេរវេស្មើ0នេះយើងមិនបាច់ចាំយក3លឺ4នេះមកញ៉េរទេព្រោះ3លឺ4ជាចំនួនវិជ្ជមានហើយអញ្ចឹងវាមិនអាចស្អូនបានទេអញ្ចឹងឲ្យតែកតាទី2ស្មើ0តែម្ដងទៅអញ្ចឹងនោះ4ដក 2x ស្មើ0ឬក៏យើងអាចសរសេរថា x ស្មើនឹងអានេះ4នឹងហូរចេញមកបានដក4ហើយដក2ហូរចេញជាលេខឆ្វេងបានដក2 4 ស្មើប៉ុន្មានទៅគឺស្មើ2បែបនេះណាចឹង x រកឃើញតម្លៃ2បន្ទាប់ពីបានតម្លៃដែលជារឹសតម្លៃ x ដែលជារឹសដេរីវេទី1ហើយយើងធ្វើតារ៉ាធាតុភាពដើម្បីផ្ទុំតឬក៏យើងមិនចង់ធ្វើតារ៉ាធាតុភាពក៏បានដែរយើងដេរីវេទី2យល់ម្ដងទៅឥឡូវយើងផ្ទុំតតាមដេរីវេទី2ហ៎យើងដាក់ថាអេសីកងនៃ x ស្មើប៉ុន្មាននេះអឺស្មើនឹង3/4ຕົកវា ហើយយើងដេមក4ដក 2x prime ស្មើមានៅស្មើនឹង3ឬ4កត្តា0ដកមានៅ0ដកនេះ4 prime ចាញ់0 2x prime ចាញ់2គុណដក1ចោលបានដក2អញ្ចឹងបាន3លើមា3លើ លេខ4 3លេខដក2ឬក៏ថាដក3លេខ2តោន0អាយសកងនៃ x តម្លៃរបស់វាតោន0ទោះបីជា x ប្រហែលក៏ដែរអញ្ចឹងយើងទាញថានាំឲ្យអាយសកងនៃប្រហែលនៃ2ដែលយើងរកឃើញនេះអូខេកោតតោជើង0ដែរអញ្ចឹងកាលណាដេរីវេតោជើង0ភាពផោតវាបែរទៅណានេះដេរីវេតោន0ភាពផោតបែរទៅលើបង្កើតបានអអប អបបព័រម៉ាអឺសូរីដេរវេតូចជាងសូនភាពផោតបាយចកក្រោមនេះនេះនេះឯសិគងតូចជាងសូនអញ្ចឹងបកកើតបានទីទីខ្ពស់អតេបរមាអូខេនេះមានន័យថាដេរវេទី2តូចជាងសូនភាពផោតវាបាយចកក្រោមពីព្រោះភាពផោតភាពផោតបង្ហាញពីដេរវេរបស់អនុគមកាលណាដេរវេអនុគមតូចជាងសូនភាពផោតបាយចកក្រោម អូខេយើងវាតូចនឹង0វាអបបរមាវាអតិបរមាដេរវេទី2តូចនឹង0ភាពផោតបាយចុះក្រោមអញ្ចឹងកលែងហ្នឹងកលែងកលែង x ស្មើ2នឹង s' មានម្លាតិបរមាអញ្ចឹងយើងប្រាប់គេថាមានន័យថាមានន័យថាអីអ្នកអតិហ្នឹងមិនមែន s' អ្នកអតិឯគឺ s អ្នកអតិ មានន័យថាអៃខ្សែកោងខ្សែកោងតាំងអៃណាបើយើងគូទឹកខ្សែកោងតាំងអៃអញ្ចឹងអតេបរមារនឹងគឺគេនិយាយពីអៃមិននិយាយពីអៃព្រីមអៃព្រីមដេរីវេអៃព្រីមឬក៏អៃសិគងដេរីវេអៃសិគងនឹងតូចជាងសូន្យអញ្ចឹងអៃអ្នកមាននំឡាយអតេបរមារមានន័យថាក្រូឡាតៃអៃនេះក្រូឡាតៃអៃមានអីមាននំឡាយអៃអៃ엑នឹងនំឡាយអតេ ប uh, uh, ៉រមាត្រង់ត្រង់ x ស្មើ2អី2សង់ទីម៉ែត្រអឺនេះអា x ស្មើនឹង2សង់ទីម៉ែត្រទឹបក្រឡាប់តីអេដែលជាក្រឡាប់តីចាក់ប្រកោនកែងច្រត់ក្នុងត្រីកោណកែងនឹង មានតម្លៃអតិបរមាអូខេយើងសង្កេតមើលទៅគឺបែបហ្នឹងឥឡូវយើងមើលលំហាត់គំរូទី9សារថ្មីអឺលំហាត់គំរូទី9ក្រុមហ៊ុនផលិតសម្ភារៈប្រើប្រាស់មួយបានចំណាយប្រាក់ចំនួន2000រៀលក្នុងការផលិតសម្ភារៈមួយគ្រឿងគេដឹងថាបើក្រុមហ៊ុនលក់សម្ភារៈមួយគ្រឿងក្នុងតម្លៃ5000រៀលនោះក្នុងមួយខែលក់អស់4000គ្រឿង អ្នកគ្រប់គ្រងក្រុមហ៊ុនសង្កេតឃើញថាកាណារំឡៃសំភារៈកើ່ນឡើងម្ដង1000រៀលនោះប្រមាណសំភារៈលក់ចេញធ ôi ក្នុងមួយខែធ ôi ចំម្ដង4 400គ្រឿងកំណត់រំឡៃសំភារៈ1គ្រឿងដែលក្រុមហ៊ុនត្រូវលក់ដើម3ទៅតួបានប្រាក់ចំណេញអតិបរមាដើម3ទៅតួបានប្រាក់ចំណេញអតិបរមាអញ្ចឹងលំហាត់នឹងរូបអីយើងគួរបើកដែរយើងមានតែវិភាក អឺយកតែម្ដងទៅអូខេយើងមើលណាបន្ទាប់ពីយើងអានប្រធានហើយយើងនេះទៅឥឡូវអានប្រធានម្ដងទៀតក៏បានដែរអឺក្រុមហ៊ុនផលិតសម្ភារៈប្រើប្រាស់មួយបានចំណាយប្រាក់ចំនួន2000រៀលសម្រាប់ផលិតសម្ភារៈមួយគ្រឿងអឺគេដឹងថាក្រុមហ៊ុននេះអឺគេដឹងថាអាបាល់ក្រុមហ៊ុននេះលក់សម្ភារៈមួយគ្រឿងតម្លៃ5000រៀលនោះក្នុងមួយខែលក់អស់400គ្រឿង អ្នកគ្រប់គ្រងក្រុមហ៊ុនសង្កេតឃើញថាកាណារំលាយសម្ភារៈនឹងកើនឡើងម្ដង1000រៀលនោះប្រមាណសម្ភារៈលក់ចេញ1ខែធូរចោះ400គ្រឿងកំណត់រំលាយសម្ភារៈ1គ្រឿងដែលក្រុមហ៊ុនត្រូវលក់ចេញដើម្បីតតួបានប្រាក់ចំណេញអតិបរមាមានន័យថាអឺគេចောင်းសូសយើងថាតើមួយគ្រឿងដាក់លក់ប្រមាណទើបចំណេញច្រើនបំផុតដើម្បីឲ្យចំណេញលុយច្រើនបំផុតទោះឬមួយគ្រឿងលក់ប្រមាណ បើយើងបកើនតម្លៃសំភារៈលក់ចាញ់វាធ ôi ចុះអញ្ចឹងណាបកើនបកើនម្ដង1000ធ ôi ចុះម្ដង400 400គ្រឿងមានហៅថាលក់លែងដាច់លក់លែងសូវដាច់កាលណាយើងលក់ថោកលក់ដាច់តែចំណេញតិចកាលណាយើងលក់តម្លៃខ្ពស់ចំណេញច្រើនមែនតែលក់ចំនួនសំភារៈអត់ទៅបានច្រើនទេលក់ទៅវាចំនួនសំភារៈនឹងធ ôi ចុះ ចឹងគេស៊ូយើងថាតើត្រូវលក់ប៉ុន្មានត្រូវលក់ប៉ុន្មានដើម្បីឲ្យចំណេញចំណេញច្រើនចំណេញដឹងចំណេញហ៎តែគេចង់បានចំណេញច្រើនទោះតែលក់តម្លៃប៉ុណ្ណាសំណួរគេគឺបែបនឹងគេតាមជំនាញរបស់យើងកាលណាគេស៊ូអីតាំងនោះមកចឹងវាតាំងអីនេះតាំង x ជាជាវ័យអូខេជាតម្លៃសម្ភារៈមួយគ្រឿងត្រូវលក់ចាញ់ អញ្ចឹងតាង x ជាតម្លៃសម្ភារៈមួយគ្រឿងត្រូវលក់ចាញ់អូខេហើយយើងគិតមើលដាក់តើ x នឹងត្រូវដាក់លក្ខខណ្ឌយ៉ាងម៉េចអញ្ចឹងទីមួយត្រូវ x ត្រូវទៅលក់ឲ្យថ្លៃជាង5000រៀល x ត្រូវតែលក់ឲ្យបានច្រើនជាង5000រៀលព្រោះឲ្យយើងมันអាចលក់ក្រោម5000រៀលបានទេព្រោះឲ្យយើងធ្វើអឺអឺ x ត្រូវតែធំជាង2000រៀលច្រឡំមែនព្រោះយើងយើងចំណាយតុន ក្រុមហ៊ុននឹងចំណាយទុនផលិតសម្ភារនឹងមួយគ្រឿងអស់2000រៀលអញ្ចឹងបើយើងលក់2000រៀលអត់បានទេអញ្ចឹងត្រូវតែធំជាង2000រៀលឯងហ្នឹងណាអូខេយើងវិភាកទៅអឺបើសិនជានេះយើងយើងវិភាកអានឹងអត់មានគូហុកមានអីមានតែវិភាកឯងយើងវិភាកទៅបើសិនយកមួយគ្រឿងលក់2000មួយគ្រឿងបើមួយគ្រឿង2000រៀលគេលក់បាន4000គ្រឿងក្នុងមួយខែ អញ្ចឹងណាយើងចាំមើប្រធានគេប្រាំអញ្ចឹងបើសិនជាយើងលี้ยงលูกតម្លៃ5អឺទោះមិន2000ទេ5000ពួកអីស่อมប្រាក់នឹងធ្វើអស់2000បាត់ហើយអញ្ចឹងគេលក់5000គេដាក់លក់5000ស่อมប្រាក់នឹងមកគ្រឿងធ្វើអស់2000មិនអាចដាក់លក់តម្លៃ2000បានទេហើយគេប្រាប់យើងពីតម្លៃធម្មតាដែលគេលក់ក្នុងដូងនឹងគឺ5000រៀល គេលក់តម្លាយធម្មតានឹង5000រៀលបើគេលក់តម្លាយធម្មតាមួយគ្រឿង5000រៀលគេលក់ក្នុងមួយខែបាន4000គ្រឿងហើយបើគេតឡើងបើគេតឡើងហ្នឹងគិតថាបើគេតឡើងមួយដង1000រៀលមានន័យថាមួយគ្រឿងលក់6000បើមួយគ្រឿង6000បើមួយគ្រឿង6000រៀលលក់បានម៉ានេះ គេលក់បាន4នេះនេះ4000គ្រឿងធុយហ្មងលក់បាន4000គ្រឿងធុយ400ចាញ់នេះ4000គ្រឿងដုတ်ចាញ់400គ្រឿងយ៉ាយីទៅយល់ញ៉ៅណាបើមកគ្រឿងលក់5000គេលក់បាន4000គ្រឿងបើសិនគេតម្លើងតម្លៃ1000មានន័យថាគេដាក់លក់ មកគ្រឿង6000អឺសំប្រយះដែលលក់បានក្នុងមួយខែវាធូរចុះ400គ្រឿងមានន័យថាយក4000ដក400គ្រឿងបើគេដំឡើង1000ទៀតអាហ្នឹងឧទាហរណ៍ណាយើងបើគេដំឡើងមកដង1000មានន័យថាបើសិនគេដំឡើងបើមួយគ្រឿងហ្នឹងមួយគ្រឿងគេដំឡើងពី5000ហ្នឹង1000 1000 2ដងមានន័យថាគេលក់7000បើគេលក់7000 ប ਾਕ ិលក់7000រៀលនេះប ਾਕ ិលក់7000រៀលនេះប ਾਕ ិលក់7000រៀលបើ1គ្រឿង7000រៀលលក់បានម៉ានលក់បាន4000 4000ដកវាធ ôi ចោល400គ្រឿង2ដងពួកអីគេតម្លើង1000 អ <chat> ើគេតម្លើង2000ហើយតម្លើង2000បើតម្លើង1000ធ ôi ចុះ100គ្រឿងតម្លើង1000ទៀតធ ôi ចុះ100គ្រឿងអើ400គ្រឿងទៀតសារថ្មីតម្លើង1000ធ ôi ចុះ400គ្រឿងតម្លើង2000ធ ôi ចុះ400គ្រឿង2ដងអញ្ចឹងមានន័យថា2 *នឹង1000 *នឹង400 400គ្រឿងនេះនេះ2 *នឹង400គ្រឿងយើងមើលតាន់2 *នឹង400គ្រឿង អូខេអញ្ចឹងយើងវាចាថាបើគេលូកតម្លៃ x បើបើមួយគ្រឿងបើមួយគ្រឿងគេលូក x ពាន់ x ពាន់ណាបើមួយគ្រឿងគេលូក x ពាន់រៀល x នឹងតំណាងឲ្យអឺតម្លៃលូកកិតជាពាន់រៀល បើមួយគ្រឿង x ពាន់រៀលអូខេនោះ k លក់បានមិនទៅលក់បានមិនយវិភាកទៅសួរនេះអ២នេះចាញ់ពីណាមកចាញ់ពី7ដកមកនេះ7ដក5នេះ2នេះឡាយនេះលេខ1 ទម្លៅទម្លៅ1000ទៅមានន័យថាលក់6000វាធោច់ចោះ400គ្រឿងមានន័យថា400ធោច់ចោះ400គ្រឿងម្ដងអញ្ចឹងអាកឡៃមុខលេខ4លេខ1 1នឹងបានមកពី5 - 6ហើយປີនេះបានមកពី7 - 5អញ្ចឹងបើសិនយីគេ1គ្រឿងលក់8000រៀលនោះគេលក់បានប្រហែលគេលក់បានប្រហែលគេលក់បាន400អ4000ដកម៉ាននេះធ្វើម៉េចចាញ់លេខ2 ថាគេចូល7.5អញ្ចឹងបោះយើងបើគេលក់មួយគ្រឿង x 1000រៀលគេយក x - 5 x - 5គុណនឹង400គុណនឹង400គ្រឿងអញ្ចឹងហ្នឹងគឺអញ្ចឹងណាអូខេអញ្ចឹងយើងយកហើយយើងវិភាគវិភាគបានឃើញបានឃើញអាហ្នឹងនេះ ពីប៉ានេះកាត់ចៅបាននេះទាំងអស់នេះបន្តែខ្លាចអត់យល់បានគ្រូសរសេរឲ្យមើលណាអូខេអញ្ចឹងមានន័យថាបើគេលក់មួយគ្រឿងតម្លៃ x ពាន់រៀលនោះសមរយ៍ដែលគេនោះសមរយ៍ចំនួនសមរយ៍ដែលគេលក់បានមានចំនួន4000ដក x - 5 *នឹង400គ្រឿងនេះបើខ្ញុំអត់ទៅស َيْ រៀបរាប់លក់ប៉ុណ្ណាប៉ុណ្ណាទេដាក់នេះយកតែម្ដង ប្រហែលជាសោះភៀកតិចណាស់ដែលមើលយល់ចឹងឲ្យបានជាៀបរៀបឲ្យយើងមើលអញ្ចឹងឲ្យឲ្យឲ្យមើលអញ្ចឹងយល់ត្បិតថាវិគ្មានបានបន្ទប់អីមែនតែជាការពិចារណាដើម្បីមួយរោកអានេះថាម៉េចបានគេសរសៃ x - 5ហ្នឹងនេះដោយសារអីមួយដងនេះបើគេតម្លើងមួយដង1000វាធ ôi ចុះ1គុណធ ôi ចុះពី4000 អឺចំនួន1គុណនឹង400គ្រឿងបើគេតម្លើង2000មានន័យថាលក់ដំ7000ចំនួនសម្ភារៈធ ôi ចោះគឺស្មើនឹង4000ដក400ពីរដងមួយពីរនឹងគេគិតទៅវាស្មើនឹង7 - 5អញ្ចឹងបើគេលក់មួយគ្រឿង x 1000នោះគេលក់បាន4000ដក x - 5ដោយសារយើងឃើញលំអានលើ57 - 2អ7 - 5អានេះយើងយក x - 5ទៅទៅ អ uh, uh, so ឺអញ្ច so, ឹងលក្ខខណ្ឌ x យើងអាចដាក់តោទៀតបានអឺលក្ខខណ្ឌយើងដឹងថាតម្លៃសម្ភារៈដែលយើងធ្វើគឺពីគឺយើងលក់បាន2000អឺអឺ1អីគេមិញ1 1គ្រឿងធួរអស់2000រៀលអញ្ចឹងមានន័យថាតម្លៃដែលដាក់លក់ត្រូវច្រើនជាង2000ណាអញ្ចឹងមានន័យថា2តូចជាង x ហើយ x តូចជាងប្រហែលយើងគិតថាបើ x 10 អ15យក15ដក5វាមើលសរដក10គុណនឹង400វាចេញ4000 4000ដក4000សូន្យមកដល់អញ្ចឹងបើសិនជាយើងយកបើលូ x បើដាក់សំភារៈលក់ក្នុងតម្លៃ15000រៀលក្នុងមួយគ្រឿងមានន័យថាលក់មួយគ្រឿងលក់ចេញ15000រៀលដល់ពេលយើងយកមកគិតទៅ15ដក5វានៅសល់10ដកគុណនឹង400បាន4000 ចំ4000ដក4000ឬសសូនមានន័យថាលូកលែងដាច់តែម្ដងតាមតាមការធ ôi ចោះនឹងតាមចំនួនសម្ភារៈដែលធ ôi ចោះម្ដង400គ្រឿងនឹងប្រសិនបើយើងដំឡើងតម្លៃលូកដោ1500អឺ15000រៀលក្នុងមួយគ្រឿងបើសិនយើងដំឡើងតម្លៃដល់15000រៀលក្នុងមួយគ្រឿងនោះសម្ភារៈលូកលែងដាច់តែម្ដងគឺមានន័យថា x របស់យើងត្រូវតោចជាង15 x ត្រូវតោចជាង15លក្ខខណ្ឌវាណា โอเคបន្ទាប់មកទៀតយើងមើលថាតើគេចង់បានអីយើងមើលដើម៣ឲ្យប្រាក់ចំណាញ់អតិបរមាយើងដឹងថាប្រាក់ចំណាញ់ស្មើអីអញ្ចឹងយូនទសេអនុគមប្រាក់ចំណាញ់អូខេអនុគមប្រាក់ចំណាញ់ អញ្ចឹងយើងត្រូវសរសេរអនុគមប្រាក់ចំណេញព្រោះអ oi ប្រធានយើងគេនិយាយថាដើមបីឲ្យប្រាក់ចំណេញអតិបរមាអញ្ចឹងប្រាក់ចំណេញយើងដាក់ទៅប្រាក់ចំណេញសរុបហ្នឹងហើយប្រាក់ចំណេញសរុបហ្នឹងហើយគឺតាងដោយ P អឺស្មើអីគឺវាស្មើនឹងប្រាក់ចំណេញក្នុងមួយគ្រឿងមានន័យថាស្មើនឹងប្រាក់ចំណេញ ប្រើស្មើនឹងប្រាក់ចំណេញមួយគ្រឿងមានដែរក្នុងមួយគ្រឿងມັນចឹងហីស្មើនឹងប្រាក់ចំណេញក្នុងមួយគ្រឿងគុណនឹងអីគុណនឹងប្រាក់អមែនគុណនឹងប្រាក់ឯងអូខេគុណនឹងចំនួនចំនួនសំភារៈលក់បានណាចំនួនសំភារៈលក់ចាញ់ ចំនួនសំភារៈលក់បានលក់លក់ចាញ់បានណាលក់ចាញ់ស្មើនឹងសំភារៈលក់ចាញ់ក្នុងមួយខែក្នុងមួយខែអញ្ចឹងគ្រូសរសេរដើម្បីឲ្យយើងមើលថាអឺប្រាក់ចំណេញសរុបប្រាក់ចំណេញសរុបគឺយកប្រាក់ចំណេញក្នុងមួយគ្រឿង គុណនឹងចំនួនសម្ភារៈលូចែងបានក្នុងមួយខែហើយយើងស្គាល់ទៀតថាប្រាក់ចំណាញ់ក្នុងមួយគ្រឿងស្មើប្រមាណប្រាក់ចំណាញ់ក្នុងមួយគ្រឿងយើងមិនត្រូវយកប្រាក់ប្រាក់ប្រាក់លូចែងដកនឹងប្រាក់ថ្លៃដើមមិនចឹងហីប្រាក់ចំណាញ់ក្នុងមួយគ្រឿងយើងត្រូវយកប្រាក់អឺមានន័យថាយកអាប្រាក់ប្រាក់ថ្លៃដើមហើយយកប្រាក់ លូកចាញ់តម្លៃលូកចាញ់ដូកនឹងតម្លៃតម្លៃលូកចាញ់ដូកតម្លៃដើមអូខេយកតម្លៃលូកចាញ់ដូកតម្លៃដើមតម្លៃលូកចាញ់គឺ x តម្លៃដើមគឺ2អញ្ចឹងមានន័យថាប្រាក់ចំណេញក្នុងមួយគ្រឿងគឺស្មើនឹង x - 2អូខេ ហើយចំនួនសម្ភារៈដែលលក់ចេញក្នុងមួយខែនេះគឺ4000ដកកតា x ដក5 * 400គ្រឿងនេះអញ្ចឹងយើងស្គាល់អស់ហើយយើងដាក់ទៅអូខេអញ្ចឹងយើងបាន p មកបាន p ប្រាក់ចំណេញក្នុងមួយគ្រឿងប្រាក់ចំណេញក្នុងមួយគ្រឿងគឺវាស្មើនឹងប្រាក់លក់ចេញក្នុងមួយគ្រឿងគឺ x លក់ចេញ x ក្នុងមួយគ្រឿងហើយគេលក់តម្លៃ x អេអូខេពួកយើងចង់រក x ហ្នឹងអញ្ចឹង មកគ្រឿងលក់ក្នុងលៃ x ហើយប្រាក់ដើមដែលគេចំណាយលើសម្ភារៈហ្នឹងគឺ2000 2000រៀលសរសេរលេខ2ព្រោះខ្នាតគេឲ្យមកហើយទៀត1000រៀលអញ្ចឹង a អញ្ចឹង x - 2ហ្នឹងដើរតួជាប្រាក់ចំណេញក្នុងមួយគ្រឿងគុណនឹងអីគុណនឹងចំនួនសម្ភារៈដែលផលិតបានអឺចំនួនសម្ភារៈដែលលក់ចេញបានក្នុងមួយខែអញ្ចឹងយើងរកពីលើមករួចណាហ្នឹងគឺស្មើនឹង4000 ដកអីដក x ដកកត x ដក5គុណនឹង400អូខេអញ្ចឹងវាស្មើម៉ានទៅ x ដក2កតម៉ាននេះយើងគុណចូលទៅ4000ຕົកដូដែរណាអឺ400គុណនឹង x បាន 400x គុណដកចូលទៀតបាន400អឺដក 400x ដកគុណដកបောက် អ9 0 20 20ហើយដាក់0 2ពីក្រោយទៀតមានន័យថា2000អញ្ចឹងយើងគុណទៅទៀតគិតតោទៀត x - 2នៅដូដែរ4000 - 2000នៅសរប្រមាណ4000 - 2000ចេញនៅសរ2000សរ2000ដក400 400អី400 x លេខនឹងគ្រូទាញនេះអានេះអឺលេខនឹងទាញ20ចែកនឹង4ដាច់តា20ចែក4ដាច់តាអញ្ចឹងយើងទាញជាកតាមកដើម្បីលេខនឹងវាទូចអញ្ចឹងយើងទាញ400មកដាក់ខាងមុខហើយ400កត្តា x - 2អានេះ20ចែកនឹង400អានេះ2000ចែកនឹង400ចាញ់វាបាន50 អញ្ចឹងព្រោះសមួរ02ចោតទៅវាសន្សំ20ចែកនឹង4អញ្ចឹងបាន5ហើយនៅសល់01ទៀត50ដក x ហ្នឹងស្អាតហើយប៉ណ្ណឹងចាត់ទុកថាស្អាតអូខេអញ្ចឹងយើងដេវាមកចាំប៉ៃហ្នឹងដោយសារវាអនុគមនៅ x គ្រូអាចសេថាប៉ៃនៅ x អញ្ចឹងបានប៉ៃព្រមនៅ x យើងដេរីវេធៀបនឹង x មេគុណ400អត់ដេទេ យើងទុកវាយើងដេតទៅអីនេះដេតទៅ x - 2កត្តា50 ^ x នេះទៅហើយយើងព្រីមមកណា0ទៀត400ទុកវាទៅដែរហើយយើងព្រីមនៅព្រីមផលគុណវាស្មើនឹង x - 2ព្រីមកត្តា50 ^ x បូកឲ្យ50ដក x' កត្តា x - 2គឺបែបនេះបតងមកទៀតនេះមានគុណ400នៅដដែលយីគិតទៅថានេះព្រីមលើដក2 0ព្រីមលើ x 1 1គុណនឹង50ដក x បាន50ដក x ព្រីមលើ5ចាញ់0 prime លើ5ចេញ0 prime លើ x ចេញមួយនេះ prime លើ50ចេញ0 prime លើ x ចេញ1មួយគុណដកដក1អូខេដក1គុណនឹង x ទៅបានដក x ញេះមកណាចឹងដក x បូក2ញឹងសរេឲ្យស្អាតបាន400កាត់តាដក 2x បូកឲ្យ52អូខ okay, pointy... េយើងខុសកន្លែងនេះមិញយើងកែតម្រូវបន្តិចនេះ4000បូកនឹង2 4000បូក2000វាមិនមែនធ្វើលេខដកទេធ្វើលេខបូកទេអូខេអញ្ចឹងយើងទាញ400ចាញ់អានេះនេះនេះមិញច្រឡំធ្វើលេខបកដកតាមពិតបូកទេ9000បូក2000បាន 6000 6000ហើយយើងទាញ400ចាញ់ទៅ6000ចាញ់400បាន15ហើយ400ចាញ់400បាន1 1គុណដក x បានដក x នេះអញ្ចឹងយើងឃើញស្អាតហើយយើងដេរវេលើវាពួកឯនេះបងរួមស្អាតហើយមិនបាច់យកគុណទៀតទេហ៎យើងដេរវេហើយមេគុណ4000នេះអត់ដេទេវាដេតា x - 2គុណនឹង15 ដក x នេះតាមដងអញ្ចឹងវាផលគុណព្រីមស្មើកត្តាទី1ព្រីមគុណកត្តាទី2កត្តាទី2កត្តាទី1ព្រីមមានន័យថា x - 2ព្រីមគុណនឹងកត្តាទី2មានន័យថាគុណនឹង5 15ដក x នេះនេះ15ដក x បូកកត្តាទី2ព្រីមមានន័យថា15ដក x ព្រីម15ដក x ព្រីមគុណកត្តាទី2គឺគុណនឹង x - 2 400ຕົກចុះដែរព្រីមលឺដក20ព្រីមលឺ x ចេញចេញ1នេះនេះព្រីមលឺដក20ព្រីមលឺ x ចេញ1 1 * -15 បាន -15 នេះអឺគុណនឹងដកអីទៅបានដក x ដែរ15ព្រីមចេញ0ព្រីមលឺ x ចេញ1 1គុណដក -1 ដក1 * x បាន -x អឺ1គុណនឹងដក ដក1 *គុណនឹងដក2បាន+ 2អញ្ចឹងបោះយើងស្មើស្មើនឹង- 2x ព្រោះ x + x + 2x + 15 + 2បាន17 + 17អូខេអញ្ចឹង2កតាស្មើ0តែកតាទី1នេះវាខកពី0ហើយអញ្ចឹងយើងអត់ចាំបាច់យកមកនិយាយទេយកតែកតាទី2មកនិយាយតែម្ដងបើប៉េព្រីមនៃ x ស្មើ0 នោះកត្តាអីកត្តាដូ 2x + 17នេះយ៉ាងម៉េចដែរស្មើសូន្យដែរយើងទាញបាន x ស្មើប៉ុន្មាន x ស្មើនឹងដូ17លឺដូ2ពួកនេះឆ្លងអងទៅបានដូ17ដូ2ដូចាញ់ដូគាត់បោកបាន10ប៉ុន្មានដែរ បាន17ចាញ់2បាន5កលាស់8កលាស់បាន8.2មានន័យថា8.2000រៀលមានន័យថា5 8 2 8.5សូរី8.5000រៀលអាហ្នឹង8.5000រៀលមានន័យថា8500រៀលហើយយើងចង់ទៀងផ្ទាត់អឺ អតិបរមាប៉ប៉ារមាយើងដេរីវេទី2ទៅអឺហើយដេរីវេទី2គឺប៉ប៉សីកងនៃ x វាស្មើនឹងអានេះអត់ព្រីមទេស្មើនឹង400កតា- 2x + 17ព្រីមចាំវាស្មើនឹង400 គុណន so ឹងដក2ពីព្រោះអីព្រីមលឺ17ចេញ0ព្រីមលឺដក2អីចេញដក2ស្មើ4ពីដង8ស្មើដក8 100ដក800វាតូចជាង0នេះអញ្ចឹងបើប៉េព្រីមនៃ x ស្មើនឹងដក800វាតូចជាង0ចំពោះគ្រប់តម្លៃ x អញ្ចឹងគេទាញបាន p សកងនៃ x នៃនៃម៉ានេះនៃយើងហៅឃើញនេះ 8.5ហ្នឹងកោស្មើនឹងដូ800ដែរវាអត់មានអីជុះទេគឺវានៅប៉ុណ្ណឹងវាតូចជាងសូនដែរតូចជាងសូនក៏ណាតូចជាងសូនភាពផោតរបស់វាយ៉ាងម៉េចភាពផោតបាយចុះក្រោមចាំអានឹងអតីអីអតីអតីអាយអតីគឺមិនមែនបេសកងអតីទេបេសកងនេះវាអ្នកវាអ្នកតូចជាងសូនបេសកងតូចជាងសូនភាពផោតបាយចុះក្រោមវាអតី អតេគឺបេបេនឹងអអ្វីគេអតេនឹងគឺបេអញ្ចឹងបេនឹងអីគេបេនឹងគឺប្រាក់ចំណេញអញ្ចឹងយើងសនថានគេថាដូចនេះប្រាក់ចំណេញមានំឡាតិបរមាកាណាអីគេអឺអញ្ចឹងនាំឲ្យបេអតេបេនឹងប្រាក់ចំណេញណាបេសង្គងវានិតតូចជាងសូន្យដល់ពេលអតេគឺបេបេអតេ បរមាអតិបរមាកលណា x ស្មើមិនកលណា x ស្មើ8.5 8.5ពាន់រៀលអូខេដូចនេះ1គ្រឿងត្រូវលក់ចេញត្រូវលក់ចេញ តម្លៃម៉ានតម្លៃ x ស្មៅនឹង8.5000រៀល8.5000រៀលនឹងមានន័យថាស្មៅនឹងម៉ាន8.5000រៀលអញ្ចឹងបើយើងគិតទៅវាស្មៅ8.5គុណនឹង1000រៀលមានន័យថាវាស្មៅនឹង8500រៀល ក្នុងមកគ្រឿងលក់ចាញ់ប៉ុណ្ណឹងទើបចំណាញ់កប់បើស្អើយើងលក់តម្លៃហ្នឹងលក់លៃសូវដាច់បើលក់កុមហ្នឹងលក់ដាច់ច្រើនមែនតែចំណាញ់អត់សូវបានច្រើនទេអញ្ចឹងចំឡោយវាបែបហ្នឹងអូខេ1គ្រឿង1គ្រឿង1 1គ្រឿង1គ្រឿងត្រូវលក់ចាញ់តម្លៃ8500រៀលមួយគ្រឿងធ្វើអស់តែ2000ទេ បោះចောင်းបានចំណាញ់អតេបរមាចំណាញ់កបកដោងលុះតราតែមួយគ្រឿងលក់ចេញ53.5000រៀល8.5000រៀលថែមពាកនេះ 8. ប្រ8.5000រៀលមានន័យថាគេយក1000គុណ8.5ទៅឃើញ8500រៀលមួយគ្រឿងលក់ប៉ុណ្ណឹងបានបានចំណាញ់អតេបរមាលក់ លុកក្រោមនឹងក៏ចំណេញដែរតែវាអត់ទេទេវាវាលក់ដាច់ច្រើនមិនតែអត់ស្អីអត់អត់ស្អីចំណេញដូចលក់8500រៀលទេអាហ្នឹងតាមលក្ខខណ្ឌបំរាបដែលគេប្រាប់មកគឺយើងហៅឃើញអញ្ចឹងអូខេ